ប្រូទាំងគ្នាស្វាគមន៍សាជាថ្មីមកកាន់វីដេអូថ្មីអូខេអ្នកទាំងអស់គ្នាខានជួបគ្នាមួយថ្ងៃហើយដោយសារតែម្សិលមិញជាប់គាំទ្រក្រុមយុវជនកម្ពុជាអញ្ចឹងថ្ងៃនេះមកជួបជាមួយខ្ញុំបាទ Mr. Batman សាជាថ្មីពីរបៀបមើលកីឡាករមួយណាដែលជាកីឡាករកាពីល្អបាទអញ្ចឹងនៅក្នុងបាល់ប៉េស2019យើងគឺមានបាល់ពណ៌ច្រើនមានពណ៌សផងពណ៌សម្រិតពណ៌ប្រាក់ពណ៌មាសពណ៌ខ្មៅអញ្ចឹងអ្នកនរអស់គ្នានៅពេលដែលខ្លះយើងអត់មានកលាករសាយកាពីបាល់ខ្មៅអញ្ចឹងយើងមានត្រឹមបាល់មាសឬក៏បាល់ប្រាក់គឺយើងចង់ដឹងថាគាត់កាពីល្អឬមិនល្អបាទអញ្ចឹងថ្ងៃនេះខ្ញុំមកធ្វើការបកស្រាយថាយើងមើលយ៉ាងម៉េចឲ្យដឹងថាកលាករហ្នឹងជាកលាករសាយកាពីល្អបាទអញ្ចឹងមុនចូលធ្វើការបកស្រាយខ្ញុំសូមនិយាយបន្តិចការរបៀបមើលនេះគឺជាការវិភាគដោយខ្ញុំផ្ទាល់គឺមិនមែនជាវិភាគជាទូទៅយ៉ាងណាទេអញ្ចឹងមកជាខុសបើសិនជាអ្នកនរអស់គ្នាគិតថាវាខុសសូមអធិស្ឋានបើសិនជាអ្នកនរអស់គ្នាមានមតិយោបល់សម្រាប់កែតម្រូវអាចសរសេរជាយោបល់របស់អ្នកនៅខាងក្រោមបាទអញ្ចឹងតោះយើងចូលទៅកាន់វីដេអូបកស្រាយពីខ្សែកាពីណាដែលជាខ្សែកាពីល្អអូខេអ្នកនរអស់គ្នាអញ្ចឹងខ្ញុំនឹងលើកឧទាហរណ៍យកកឡាកោសូជូរ៉ាមុសអូខេអ្នកនរអស់គ្នាអញ្ចឹងដើម្បីឲ្យដឹងខ្សែកាពីល្អខ្ញុំមាន2ចំណុចធំធំហើយក្នុងចំណុចធំធំគឺមានចំណុចចុចខ្លះខ្លះអញ្ចឹងចំណុចធំទី1គឺ player ability បាទ player ability បាទគឺសំខាន់ជាងគេក្នុងការមើលឲ្យដឹងថាកីឡាករនោះជាខ្សែកាពីល្អឬមិនល្អអញ្ចឹងដើម្បីមើលឲ្យដឹងថាកីឡាករនេះជាខ្សែកាពីល្អអ្នកនរអស់គ្នាត្រូវ scroll ចុះមកក្រោមរកពាក្យ defensive prowess ដូចនៅក្នុងរូបអ្នកនរអស់គ្នាបានឃើញអញ្ចឹងបាទ defensive prowess នេះគឺសំខាន់មែនតើគឺយើងអាចប្រើជាខ្មែរថាគឺជាជំនាញក្នុងការការពារបាទអញ្ចឹងអានេះគឺខ្សែកាពីត្រូវមានអានឹងឲ្យខ្ពស់បាទអញ្ចឹងខ្សែកាពីណាដែលមានខ្ពស់ពណ៌ green អញ្ចឹងទៅគឺល្អអ្នកនរអស់គ្នាអាចត្រឹមថាពណ៌ទឹកក្រូចចុះអញ្ចឹងអ្នកនរអស់គ្នាពោះកលាករហ្នឹងបាទប្រាក់ក៏ដោយឬក៏បាល់មាសក៏ដោយបើសិនជាគាត់ស្ថិតនៅកម្រិតពណ៌ green គេអស់គ្នាគួរទុកគាត់ពីព្រោះគាត់ល្អមកពីព្រោះគាត់មានជំនាញការកាពីខ្ពស់ហើយចំណុចមួយទៀតដែលខ្ញុំចង់ឲ្យអ្នកនរអស់គ្នាមើលគឺកន្លែង intercaption គឺមានន័យថាការរៀបរៀងការរៀបរៀងត្រង់នេះគឺដងគឺក៏ត្រូវការមានបន្ទុកខ្ពស់ដែរពីព្រោះកលាករសាយកាពីដែលមានអា intercaption ហ្នឹងទៀតគឺការរៀបរៀងការសុខការប្លុកបាល់របស់គូបរិបាកអញ្ចឹងគឺវាទៀតតាមនឹងដែរអ្នកនរអស់គ្នាពេលខ្លះគឺគាត់អត់បានប្លុកបាល់អីត្រឹមត្រូវមកទេបាទហើយចំណុចមួយទៀតបាទចំណុចមួយទៀតដែលខ្ញុំចង់ឲ្យអ្នកនរអស់គ្នាមើលបន្តនេះគឺphysical contact physical contact នេះគឺសំខាន់ណាស់អ្នកអរគ្នាវាតកតងកាយសម្បទារបស់គាត់ក្នុងការពាំងបាល់ការប៉ັດមនុស្សយកបាល់ឯហ្នឹងគឺត្រូវការ physical contact ហ្នឹងខ្ពស់ដែរប៉ុន្តែវាមិនសំខាន់ទេបើសិនជាអ្នកអរគ្នាលេងមិនត្រូវជាប្រេះបើសិនជាអ្នកអរគ្នាលេងប្រេះខ្លាំងក៏អ្នកអរគ្នាត្រូវការ physical contact ហ្នឹងខ្ពស់ដែរបាទអញ្ចឹងដើម្បីមើលឲ្យដឹងថាខ្សែកាពីណាល្អអ្នកនរគ្នាត្រូវមើលលើ3ចំណុចហ្នឹងខ្ញុំអត់និយាយទៅលើចំណុចផ្សេងទេដូចជាចាំទៅជា header ឯងគឺខ្ញុំអត់និយាយទេព្រោះអាហ្នឹងសម្រាប់ support លើប្រយុទ្ធទេអញ្ចឹងខ្ញុំចង់និយាយចំតែខ្សែកាពីទេអញ្ចឹង3ចំណុចហ្នឹងអ្នកនរគ្នាត្រូវចាំគឺទី1 defensive prowess ទី2 interception និងទី3គឺ physical contact បាទអញ្ចឹងអ្នកនរគ្នាត្រូវមើល3ចំណុចហ្នឹងឯចំណុចធំទី2ដែលជាចំណុចចុងក្រោយនេះគឺខ្ញុំចង់និយាយពី skill វិញអ្នកនរគ្នាបាទខ្ញុំចង់ឲ្យណែនាំឲ្យអ្នកនរគ្នាយកជ្រើសរើសកីឡាករខ្សែកាពីណាដែលមាន skill ទាំងនេះគឺ skill 2ដែលខ្ញុំចង់ឲ្យខ្សែកាពីមានគឺ skill ទី1ដែលជា skill សំខាន់បំផុតគឺ man marking អញ្ចឹងអ្នកនរគ្នាបើអត់ទាន់ស្គាល់ skill man marking នេះអ្នកនរគ្នាអាចមើលវីដេអូមុនបានដែលខ្ញុំទុកមកធ្វើវីដេអូហ្នឹងកាលពីម្សិលមិញថ្ងៃមួយវាអ្នកនរគ្នាអាចចូលទៅ link ខាងក្រោមក៏បានឬក៏ចុចនៅទីនេះចុចនៅ link ខាងក្រោមដែលខ្ញុំបានដាក់នេះបាទman marking នេះគឺដើរតួយ៉ាងសំខាន់ក្នុងការរៀបរៀងបាល់វែងឬបាល់ស្រូវជាដើមហើយ skill ទី2ដែលខ្ញុំចង់ឲ្យអ្នកនរអស់គ្នាដឹងនោះគឺ skill interception បាទអញ្ចឹងមិនត្រឹមតែកីឡាករដែលមាន skill interception player ability interception ស្ពោះទេគឺគាត់ត្រូវមាន skill នឹងមួយទៀតគឺ skill ហ្នឹងគឺជំនួយគ្នាទៅជាមួយនឹង player ability តែម្ដងអ្នកនរអស់គ្នាគឺការរៀបរៀងបាល់ការ block បាល់អញ្ចឹងអ្នកនរអស់គ្នាចង់ដឹងថា skill interception ហ្នឹងយ៉ាងម៉េចទេរងចាំនៅវីដេអូថ្ងៃស្អែកអ្នកនរអស់គ្នាខ្ញុំនឹងចេញពី skill ហ្នឹងហើយគឺ skill interception អញ្ចឹងកុំភ្លេចរងចាំនៅថ្ងៃស្អែកបាទអញ្ចឹងចំណុចធំទាំង2នេះសង្ឃឹមថាអ្នកនរអស់គ្នានឹងយល់ពីរបៀបមើលថាខ្សែកាពីយ៉ាងម៉េចល្អបាទអញ្ចឹងមិនថាថាបាល់ប្រាក់បាល់មាសទេបើពេលដែលអ្នកនរអស់គ្នា
ចង់ទុកគាត់ប្រវល់បានហើយចង់ទុកគាត់អីចឹងអ្នកនរគ្នាគួរតែមើលលើហ្នឹងសិនបើសិនជាគាត់មានចំណុចហ្នឹង player ability គាត់ទាំង3ចំណុចហ្នឹងល្អហើយមាន player skill ទាំងនេះអ្នកនរគ្នាគួរតែទុកព្រោះគាត់អាចគាត់នៅនឹងជួយអ្នកបានច្រើនក្នុងការលេងអូខេអ្នកនរគ្នាអញ្ចឹងថ្ងៃហ្នឹងមានតែប៉ុណ្្នឹងទេសង្ឃឹមថាអ្នកនរគ្នានឹងចូលចិត្តពីវីដេអូបោះស្រាយរបៀបមើលថាខ្សែការពារមួយណាល្អโอเคអញ្ចឹងបើសិនជាអ្នកនរគ្នាមានមតិយោបល់អីអាចខមមិននៅខាងក្រោមបើសិនជាអ្នកនរគ្នាចូលចិត្តចុច like មួយមកហើយកុំភ្លេច subscribe ដាក់រូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីថ្មីโอเคអញ្ចឹងពីខ្ញុំ Mr. Batman ជួបគ្នានៅថ្ងៃស្អែកជាមួយនឹងវីដេអូ Skill in Caption បាយបាយ